Hi guys, today I am gonna show you how to make delicious and easy barbecue chicken kabobs ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើសាច់មាន់អាំងចង្កាក់ហើយតើធ្វើយ៉ាងម៉េចដើម្បីឲ្យឆ្ងាញ់ជាងហាងចាដូច្នេះយើងទៅមើលគ្រឿងផ្សំហើយនឹងវិធីធ្វើជាមួយនឹងគ្នា Alright, let's see what ingredients we need and how to make it. For this recipe, you'll need boneless chicken thighs, soy sauce, sugar, oil, garlic, ginger, and green onion. រូបមន្តនេះអ្នកត្រូវការភ្លៅសាច់មាន់ដែលអត់មានឆ្អឹងមានស្បែកទឹកស៊ីអ៊ីវស្ករសប្រេងឆាខ្ទឹមសខ្ញីហើយនិងស្លឹកខ្ទឹម Cut the chicken like so ចាជាមុនដំបូងយើងហាន់សាច់មាន់ប៉ុណ្ណឹងចាហើយបើសិនជាសាច់នឹងក្រាស់ពេកយើងអាចវះវាជាពីរដើម្បីកុំឲ្យសាច់មាន់យើងវាក្រាស់ពេក And some of the area of the chicken thigh is too thick you can slice it in half like so it make it thinner so it's evenly cooked. Place ginger and garlic into the grinder and grind it ចាបន្ទាប់មកយើងដាក់ខ្ញីហើយនិងខ្ទឹមសចូលទៅក្នុងម៉ាស៊ីនហើយយើងកិនវាឲ្យម៉ត់ Place sugar, oil, soy sauce, ginger garlic, and green onion over the chicken in the bowl. Mix until well combined. ចាបន្ទាប់មកយើងដាក់ស្ករសប្រេងឆាស៊ីអ៊ីវខ្ទឹមសខ្ញីហើយនិងស្លឹកខ្ទឹមចូលទៅលើសាច់មាន់នៅក្នុងម៉ាងហើយយើងប្រឡាក់វាឲ្យសព្វ For over 30 years I've been using my recipe and it is so simple. You don't need to put too many things, just these ingredients and it came out perfect every time. ចាបងប្អូនយើងអត់ត្រូវការអីច្រើនទេយើងត្រូវការតែស៊ីអ៊ីវស្ករសប្រេងឆាហើយនិងគ្រឿងបន្តិចបន្តួចប៉ុណ្ណឹងសាច់មាន់ខ្ញុំដែលប្រឡាក់ជាង30ឆ្នាំមកគឺឆ្ងាញ់រហូតចាអត់ដែលប្រៃពេកឬក៏សាពេកទេប៉ុណ្ណឹងល្មមហើយបើសិនជាយើងដាក់គ្រឿងច្រើនជាងនឹងទៀតក៏អត់ឆ្ងាញ់ដែរគ្រឿងរឹតតែច្រើនរឹតតែអត់ឆ្ងាញ់ចាប៉ុណ្ណឹងគឺឆ្ងាញ់ល្មម Cover and put in the fridge for at least 3 hours or overnight ចាបន្ទាប់មកយើងក្រោបវាហើយយើងទុកវានៅក្នុងទូទឹកកកយ៉ាងតិចណាស់ឲ្យបាន3ម៉ោងឬក៏1យប់ After 3 hours you can take it out and put it on the bamboo kebab stick like so ចា3ម៉ោងក្រោយមកយើងអាចយកសាច់ហ្នឹងមកដតនឹងចង្កាក់ដូចអញ្ចឹង Place it on the grill over a medium heat ចាបន្ទាប់មកយើងយកសាច់យើងទៅអាំងនៅលើភ្លើងកណ្ដាល Cover and turn it every 5 minutes or so ចាបន្ទាប់មកយើងក្រោបវាហើយ យើងប្រែសាច់5 minutes ម្ដង 5 minutes ម្ដង
cover and flip it over again ចាបន្ទាប់មកយើងបិទគម្របវាហើយយើងប្រែសាច់ម្ដងទៀត I flipped it over twice on each side ចាខ្ញុំអាំងសាច់ហ្នឹងគឺខ្ញុំប្រែវានឹងម្ខាងខ្ញុំប្រែវា2ដង Then I glaze it with the marinated sauce once on each side ចាបន្ទាប់មកខ្ញុំលាបទឹកប្រឡាក់វាហ្នឹងម្ខាងម្ដង These barbecue chicken kabobs you can eat it with all the pickles that I taught you how to make a few weeks now, and also you can make banh mi sandwich from this chicken, and also you can eat it with rice or whatever, you know, like if you want to eat it with the potato salad, or you have salad or bread or whatever, it will be really really good. ចាបងប្អូនអាចញ៉ាំសាច់នេះជាមួយនឹងជ្រក់ល្ហុងជ្រក់ការ៉ុតហើយនឹងឆៃថាវជ្រក់ស្ពៃ ឬក៏ជ្រក់អ្វីផ្សេងទៀតញ៉ាំជាមួយនឹងបាយឬក៏ញ៉ាំជាមួយនឹងសាឡាត់ហើយនឹងបាយឬក៏ potato salad ហ្នឹងហើយចាបងប្អូនអាចញ៉ាំជាមួយអីក៏បានប៉ុន្តែចាបងប្អូនអាចធ្វើបាយមាន់ជាមួយនឹងសាច់នេះក៏បានចាបាយមាន់ហើយនឹងធ្វើនំប៉័ងប៉ាតេក៏បានដែរសាច់នេះចា you can make chicken rice with this I have recipe for chicken rice that you can make ចាខ្ញុំបានបង្ហាញបងប្អូនរបៀបធ្វើបាយមាន់ហើយចាបងប្អូនអាចប្រើសាច់នេះធ្វើបាយមាន់ក៏បានដែរចាហើយបងប្អូននៅស្រុកខ្មែរបើសិនជាបងប្អូនចង់ធ្វើបាយមាន់ឬនំប៉័ងប៉ាតេលក់បងប្អូនអាចប្រឡាក់សាច់ជ្រូកក៏បានសាច់គោក៏បានសាច់មាន់ក៏បានហើយប្រើរូបមន្តហ្នឹងធ្វើសាច់មាន់ឆ្ងាញ់ណាស់បងប្អូនបាយសាច់ជ្រូកក៏បានបាយសាច់គោក៏បាន Yes, the marinated sauce, you can use it to marinate any kind of meat. You can use to marinate beef or pork, chicken or whatever, you know, kind of meat that you like. You can use the same recipe. Well, our kabobs is ready now. Isn't it look good and delicious? It turned out really good and delicious. And I hope you will give this wonderful recipe a try. And let me know how it turned out, okay? ចាបងប្អូនឥឡូវសាច់មាន់យើងឆ្អិនហើយចាមើលទៅគួរឲ្យចង់ញ៉ាំអត់ចាបងប្អូនសាច់មាន់នេះខ្ញុំអាំងទៅឆ្ងាញ់មែនទែន and you can eat with the condiments see the different pickle that I taught you how to make you can use it to eat with this meat okay ចាបងប្អូនយើងអាចញ៉ាំជាមួយជ្រក់គ្រប់មុខបានឃើញទេចាដែលជ្រក់ដែលខ្ញុំបានបង្ហាញបងប្អូនឲ្យធ្វើហ្នឹងបងប្អូនអាចធ្វើហើយញ៉ាំជាមួយសាច់អាំងនេះបាន I'll look at you, rice, barbecue, and all the pickles we have here. Wow. All right, love. Looks good, huh? For me, please? Let's have a little taste. It's delicious. It's got a nice flavor. It's very flavorful. Good. Yeah. Good, huh? Okay. It'll go perfect with these pickled condiments here. Good idea. Nice barbecued chicken. Thank you, love. Thank you. Bye. Thank you for watching and have a blessed day. ជំរាបលាសុខសប្បាយទាំងអស់គ្នាហើយសូមព្រះប្រទានពរ Bye bye.